សួស្តី ចា នេះ ដើម ផ្លែ ប៉ោម ជូរ អែម ជូរ អែម ផ្លែ ច្រើន ផ្លែ ច្រើន ណា បងប្អូនចាខ្ញុំមកមើលណាផ្លែស្រួយស្រួយចឹងខ្ញុំបេះចោលចឹងណានេះស្រួយនេះបេះមកដោយល្អតែយកតែញ៉ាំមួយអំបិលម្ទេសទៅចាម្ដាមហ្នឹងគឺផ្លែច្រើនសមគុណសូមជម្រាបលា